ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចក្រណៈនេះផងដែរនិងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាសូមជម្រាបប្រកាសឲ្យអ្នកចូលរួមបានមួយក្នុងវត្តទាំង 4 នេះធ្វើចតិល័យស័កនិងស្ម័គ្រចិត្តយកសំណាក់ភ្លាម ចាររដ្ឋបាលខណ្ឌមានជ័យនៅថ្ងៃទី26ខែកញ្ញាឆ្នាំ2021បានជម្រាបជូនដំណឹងដល់បងប្អូនប្រជាពលរដ្ឋពុទ្ធបរិស័ទព្រះសង្ឃគណៈកម្មការអាចារ្យវត្តតាជីយាយជីសិស្សនិស្សិតដែលបានពាក់ព័ន្ធចូលរួមកាន់បណ្ឌមួយនៅវត្តចក្រង្រែក្រោមវត្តសន្សំកុសលវត្តដំបូកខ្ពស់និងវត្ត អង្គពោធិញ្ញាណកាលពីថ្ងៃទី22ខែកញ្ញាឆ្នាំ2021កន្លងទៅសូមមេត្តាធ្វើចតិល័យស័កនៅតាមគេហដ្ឋានឬទីកន្លែងស្នាក់នៅរបស់ខ្លួននិងសូមទៅយកសំណាក់ដោយស្ម័គ្រចិត្តខាងរដ្ឋបាលបានបញ្ជាក់ផងដែរការសម្រេចបែបនេះអាស្រ័យដោយស្ថានភាព ការរីករាលដាលជំងឺកូវីដ-19ក្នុងរយៈពេល៉ុន្មានថ្ងៃថ្មីៗនេះមានព្រះសង្ឃគណៈកម្មការអាចារ្យវត្តតាជាយាយជីសិស្សនិស្សិតបានឆ្លងវីរុសកូវីដ-19តាមការធ្វើតេស្តសម្ណាក់ដោយក្រុមគ្រូពេទ្យធីវ៉ាយឌីអេកាលពីថ្ងៃទី24ខែកញ្ញាឆ្នាំ2021កន្លងទៅ នៅវត្តចំនួន4ខាងលើដែលស្ថានភាពនេះបានឆ្លងរាលដាលយ៉ាងឆាប់រហ័សគួរឲ្យព្រួយបារម្ភនិងចាំបាច់ត្រូវមានវិធានការសុខាភិបាលដើម្បីទប់ស្កាត់ជាបន្ទាន់ដូច្នេះរដ្ឋបាលខណ្ឌមានជ័យសង្ឃឹមជឿជាក់ថាបងប្អូនប្រជាពលរដ្ឋពុទ្ធបរិស័ទ ដែលបានចូលរួមកាន់បណ្ឌមួយនៅថ្ងៃទី22ខែកញ្ញាឆ្នាំ2021ក្នុងទីតាំងវត្តទាំង4ខាងលើមានការយោគយល់និងចូលរួមអនុវត្តសេចក្តីជូនដំណឹងនេះឲ្យមានប្រសិទ្ធភាពដើម្បីឈានទៅដល់ការកាត់ផ្តាច់ខ្សែចម្លងវីរុសកូវីដ-19 ចាសហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាសគឺមានតែប៉ុណ្ណឹងចាសហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសសូមអរគុណសូមជម្រាបលា